យើងមានមោទនភាពក្នុងការផ្ដល់នូវការថែទាំនិងក្លិនដល់ក្រអូបជាប់បានយូរដល់សម្ភារបំពាក់នេះអរគុណសម្រាប់ការគាំទ្រទឹកក្រអូប Comfort 15ឆ្នាំនៃការថែទាំដោយក្តីស្រឡាញ់